บักลุกเมินเพชรบอกมีประเทศไทยไม่ใช่กระดักบักตะบงไรมันดอกจังนำเชิงเฮียตัดเชิงรวยสายกลมตัดเชิงรวยเดียดเฮียกระดักเขากระทำได้จริงจังกระดักมองมันทองมันไปยีเกิดใจกับตอนอายีสนามใดดังเลี้ยมใดกอดขาวมวยเดียดยีสนามกอดเชิงรบมันทองรอมันเต็มรอดสนามรบวันทองรอดช่วยมันทองแหน่ชื่อมันทองแค่ปีเดิมตุ้นดอกเลี้ยวใต้ตอนมันเจอเรียบเริ่มจะทายลิงแต่ปลายกับหุ่นมันปัดตักเลยทำไมตักเด็กแต่ไม่ตักเด็กขนมมวยตักไปนาทีสำหรับปีนาทีเต็มนี่ทำไมตักเด็กแต่แน่บอกบอกโอนเทศนาបាទសូមជម្រាបពីព័ត៌មានដែលថាពេលវេលារបស់យើងមានកំណត់បាទហើយបន្តកាត់ប្រគួតទៀតបាទដឹកបានគោក្រហមបន្តមង្គលគីរបស់ព្រះវិជានៃកម្ពុជាឡើងជុំអត់ដល់ក្រានបន្តចេញអៀវត្តស្នាមជើងរបស់លោកបានបន្តថយបន្តិចបាត់ឆ្វេងបាត់ឆ្វេងសងដូចគ្នាបន្តងវាឆ្វេងតបស្ដាំតបឆ្វេងសងវិញរបស់បន្តងគាត់គាត់ចិត្តអត់អីទេគ្រាកគ្រាក្រាញលើអាកាសទីអត់អីអត់លោកអញ្ញាក្រាញឯងលោកធុនសុភាបាត់ឆ្វេងតបស្ដាំរបស់កលាករលោកបានបណ្ដាំស្ទុះចូលចាប់គ្រាកកាច់ដួលអរគ្នាអត់ដួលទេលោកអញ្ញាកណាចាប់ជាប់គីឡូប៉ុណ្្នឹងអត់អីទេបដកៅគុនតស្ដាំដល់ឆ្វេងយ៉ាផុតចំហតការប្រកួតដល់ឆ្វេងដល់ស្ដាំរបស់លោកបានលោកបានញាក់ញាក់ញាក់ឆ្វេងរបស់បន្ទងឆ្វេងរបស់បន្ទងសងទៀតទូចោលតទៅក្រៅអាយ៉ាយ៉ាមិនដែរមានកាលក្រៅហើយអត់ប្រយ័ត្នជើងក្រៅបាទអត់ប្រយ័ត្នជើងក្រៅអាចទៀតបាទថងញ៉ាំមកជើងក្រៅទេណាតែមុខមិនសូវតាមបានទេពូជាតិជាងគេ12នាទីចុងក្រោយនេះទឹកទី1ទេតតក្រៅមួយទៀតគេផតតតស្ដាំសងទូចោលអាយ៉ាវាស្ដាំបាត់ថងទូចោលអត់តនចាប់ទឹកទី1 2បាទឡើយនេះគូបានអត់តន់ផ្លាច់ព្រាត់ចូលដល់ទឹកទី2ហើយរៀបមង្គលក្រហមបាទលុបបានលុបទឹកបានលុបមើលពេកបាទមើលបានហើយមង្គលគៀវគឺឈុតសេរីបានថោះបាទការបង្គំមាន13ទឹកទេទឹកទី1ហ្នឹងគឺថាសងលេទៅវិញទៅមកឥឡូវនេះទឹកទី2ហើយហើយក៏មិនអាចបណ្ដែបណ្ដោយបានដែរការបង្គំមាន13ទឹកគឺខ្លីណាស់អញ្ចឹងត្រូវតែស្វែងរកបន្ទុករៀងរៀងខ្លួនដែរតែបើសិនជាមានអ្នកណាមួយសន្លប់គឺកាន់តែល្អដោយសារកីឡាករទាំងពីរដូចតែគួរឲ្យសន្លប់គឺមិនបាច់ខាតពេលដល់ទឹកទី3បាទបើកបានលុបពេលនេះគឺមានកពួរពោះជាងស្រីបានថងបានមកតែទេគួរសំដែរ2 3សំដែរតាស្រីបានថងគាត់ក្រោមជួបហៃជើងទី1ក្បួតហៃឲ្យបបងការពុតចោលទឹកទី2ឥឡូវបើជួបពុតបានឡើងអាចមកដួលពុតបានឬក៏បានបាទសូមសម្លោះខ្លាំងណាស់ហើយកុំពុតបានចង្គង់បានតពុតបានបាទញ៉ាកណ្ដាលគឺលោកធនធានចាក់បែកគាត់បានថងពុតបានដល់ជោសងរាប់ដៃបបានថងតែពុតបានបំជើសណាំទៀតចិច្ចផុតគាត់ក្រៅវិញគាត់អីអើយពិតជាមិនធម្មតាមែនមិនអីឆ្វេងបន្ទងចង្គង់ចង្គង់សងវិញអាគួរតរៀតវិញដៃរបស់បន្ទងបើកបានដល់ជោប្រុងធ្វើម៉េចគាត់កជើងសងកណ្ដាប់ដៃវិញកាត់អូយញ៉ាក់ដល់ចាប់បបែកបានស្នាមបានធំ
ើយពើកបាននេះហាក់ដូចជាមិនក្រែងលើឈុតស្រីបានធោះសោះចូលរហូតចាប់អោបឡើងជង្គង់បាទការប្រកួតជិតចប់ទៅទី2ដែរនៅតែមួយតទៀតទេមិនឲ្យឆ្វេងដាក់ជង្គង់ទៅពើកបានអូយចូលពោះអូយមិនជង្គង់ទៀតអូយអត់អីទេអត់អីទេអាសុំសរសើរបានធោះពើកបានដាក់ចូលឡើងជង្គង់កាច់អើយបានថោកតោះជង្គង់ជាប់បានឲ្យធ្វើឲ្យរួចទេបាត់ក្រោមបានថោកមិនដៃចាំទៀតអត់ចៃឈឺបើបានលុបមឿងពេតអត់ឈឺអូយចាប់អប់កាច់ជង្គង់មួយបើបានអាចាប់អប់មិនដៃឆ្វេងចប់តែបានថោចប់ទឹកទី2បាត់ទៅហើយរងចាំទឹកផ្ដាច់ព្រាត់ដាច់ជាទឹកផ្ដាច់ព្រាត់ Final Round យើងធ្លាប់លឺតា Final Round ឡេស Final Round នេះជាលក្ខណៈ Marathon បាត់បាត់ថោចូលចាប់កាច់ធ្វើអាការៈបណ្ដងកាច់អស់នេះឡើងជង្គង់បានបន្តិចលោកទុនគាញែកអត់ទេអើយចូលបន្តម្ដងបណ្ដងឈូចូលជើងថែមចាប់គ្រៀកនេះទៅអាកាត់អាយ៉ាលោកអាញាក្ដាញ៉េចអេតតក្រោមរបស់កណ្ដោប្រាក់ជើងតតស្ដាប់សក់ប៉ាឡាអលេបាទតកាប់គូទៀតបន្តមកគូគីវលោកបានមកគូក្រោមមួយទី1 2របស់បន្តលោកបានសងអត់មួយវិញជិះវាស្ដាប់អត់ដល់បន្តោវាគួរបានម្ដាយគាត់បានជើងរបស់លោកបានវិញទូចូលរើអាកាសវាទៅមុខម្ដាយទៀតទៅលើលោកបានចាប់ក្រាញ់វាធ្វើអាកាសអត់ទួលលោកអញ្ញាក្ដាញ់ឯងលើការប្រកួតតទៀតហើយទូទៅតែកជនពោទស្សនាដែលកំពុងតែគ្រប់គ្រងតាមអ្នកទី2ឲ្យព្រោះសងលទេជើងឲ្យនៅកណ្ដាលដៃទៅវិញទៅមកស្រីបានថោកគុលគៀវថោកគឺបើកបានលោកបើកពេជ្រអញ្ញាកណ្ដាលលោកគុនសុភាកំពុងតែមើលបាទចាប់បបែកបាត់ទៅហើយព្រោះដោយសារជាប់នៅខ្សែវាហើយតទៀតបើកបានដល់ចូលបាទបើកបាននេះហាក់ដូចជាទៅកម្លាំងមកបានថោកគាត់ថោកចិត្តនៅសល់តែនាទីទៀតទេចប់ទៅទី3ហើយទឹកចង្ការយ៉ាងគាត់ជើងស្ដាំបើកបានអើយល្អបើកបានលោកមើលពេលដើរចូលទាត់ស្ដាំមកជើងបានថោកសងវិញទឹកផាត់ពេលស្ដាំទាត់មកជើងទៀតបើកបានបានថោកអូយមកជើងស្ដាំមកបើកបានគាត់ជើងទៀតបើបានចាប់អូយយ៉ាងកណ្ដាប់បំបែកដឹងជាយ៉ាងណាយ៉ាងណីទេគាត់ក្រោមគាត់បាត់បោកអូយសងទៅសងមកវ៉ាន់ថងមកវ៉ាន់ថងទឹកទី3រៀងថមថយកម្លាំងទូឡើងវ៉ាន់ថងណាចូលបាត់ឲ្យឆ្វេងបើបានបាត់ឲ្យឆ្វេងនេះទី3ចាប់ទឹកទី3ដែរហើយមិនដឹងជាលទ្ធផលបង្គុលក្រហមដែលមកពីប្រទេសជាតិថៃឬក៏បង្គុលខៀវតែកីឡាករកម្ពុជាទេបាទលទ្ធផលអាជ្ញាកណ្ដាលលោកគុណពីកំពុងតែប្រមូលបន្ទុកពីចៅក្រមទស្សនិកជនជាទីមេត្រីបាទពេលវេលាថ្ងៃនេះគឺជាពេលវេលាដែលបញ្ចប់ម៉ារ៉ាតុននៅក្នុងប្រភេទទម្ងន់54គីឡូក្រាមចាំមើលតើបង្គោលក្រហមឬបង្គោលខៀវជាអ្នកទទួលបានជ័យជំនះក្នុងខែវិច្ឆិកានេះបាទឡើយបាទឡើយមើលបង្គោលក្រហមឬក៏
บางคนคิดว่าปีนี้จะตัวบ้านเชยจำเนี่ยหายนึกถึงตัวบ้านเปลี่ยนหายนึกออมนึกตระประจำคายไปจากกันบางกุ๊กกระห้องบางบ้านลูกมึงเพชรชนะกีฬาบางบางกุ๊กกระห้องบางบ้านลูกมึงเพชรชนะตัวบ้านเชยจำเนี่ยว่าแล้วนี่ฮัชเชียบันทอนวิชญาบัตรกระทรวงกรุ๊ปเอ็นจิ้งลูกนิ่งศิวธาประเทียนกรุ๊ปกรงประจำตุรตัวประยอนลูกปฏิจ่าชดสรมนึงลูกปราศรพลัมเกซอนมอบประกอบปีนหนึ่งทักษิกามุ่งจำนวนดอกกระลาคองผสมกรมจินลุกประชาชุดเสริมบานประกอบตะประบอลกระลาคองบานสมสำเร็จควบคุมกลางกลางป้าลูกประสบแรงกระสอนประกุลตะประตะตุลปันเชยชมเนี่ยจับนกประปีรอยดลาจูตอลบักบานลูกเพชรบานลังลูกเนียกสีวัฒนาป้าแต่ประทีปตรงตรงประจำประตูปยอนนองกำปิธีประดาประกุลเปลี่ยนจูตอลกลาโกบักบานลูกเพชรอาสมสำเร็จความตรอยกลางกลางมูดีคนชาติมานิคเชียการตัดตัวใจลพีรบกันแล้วก็ได้มกิปนาริเชียนอาจจะหายมาออกคนชาติในนั้นก็